សូមជូនរឿងតាក់ស៊ីដឹកខ្មោចជំរាបរលឹកប្រិយមិត្តមុនក្រោយក្មេងចាស់ប្រុសស្រីទាំងអស់ជាទីស្រឡាញ់រាប់អានលំដាប់តទៅនេះខ្ញុំបាទនឹងលើកយករឿងពិតខ្លីមួយដែលវាបានកើតឡើងនៅឯប្រទេសថៃម្ចាស់រឿងឈ្មោះវិចិត្រចង់ដឹងថាសាច់រឿងយ៉ាងណាអញ្ជើញលោកអ្នកតាមដានស្ដាប់ជាមួយខ្ញុំដូចតទៅសួស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងពិតមួយចង់ចែករំលែកប៉ុន្តែវាមិនមែនជារឿងរបស់ខ្ញុំនោះទេគឺជារឿងរបស់ជនជាតិថៃម្នាក់ដែលគាត់បានផ្លាស់មកធ្វើការជាមួយខ្ញុំនៅស្រុកខ្មែរយើងនេះឯងគាត់បាននិយាយប្រាប់ខ្ញុំថាគាត់មានបងប្រុសម្នាក់គឺជាអ្នករត់តាក់ស៊ីហើយតាមពិតទៅគឺពួកគាត់ជាអ្នកក្រុងបាងកកទេប៉ុន្តែបន្ទាប់ទៀតបងប្រុសរបស់គាត់នឹងក៏មានប្រពន្ធជាអ្នកខេត្តជាងម៉ៃហើយទៅគាត់ក៏បានផ្លាស់ទីលំនៅទៅតាមប្រពន្ធទៅដល់ទីនោះគាត់ក៏ប្រកបមុខរបរជាអ្នករត់តាក់ស៊ីតែម្ដងទៅជារៀងរាល់ថ្ងៃគាត់បានចេញពីផ្ទះរត់ឡានតាំងពីព្រឹកព្រលឹមរហូតទៅដល់ម៉ោង 6-7 យប់ទើបត្រឡប់ចូលផ្ទះវិញមានថ្ងៃមួយនោះមេឃវាងងឹតទៅហើយគាត់បានដឹកភ្ញៀវពីរនាក់ទៅបុណ្យសពគេនៅក្នុងវត្តមួយពេលទៅដល់វត្តឃើញថាម៉ោង 8 ជាងទៅហើយបន្ទាប់ពីដាក់ភ្ញៀវរួចគាត់ក៏បើកឡានចេញពីវត្តមកវិញលុះជីទៅដល់ចំណុចផ្លូវរថភ្លើងគាត់ស្រាប់តែបានឃើញមនុស្សស្រីពីរនាក់បានបក់ដៃហៅតាក់ស៊ីរបស់គាត់ឲ្យឈប់បន្ទាប់ពីឈប់ឡានហើយគាត់ក៏អាចទៅសួរពីអ្នកនោះថាទៅណាដែរស្រីម្នាក់ក្នុងចំណោមនោះក៏បានឆ្លើយដោយសំឡេងខ្សឹបៗមួយថាពួកខ្ញុំចង់ទៅបន់សពគេនៅឯក្នុងវត្តជិតហ្នឹងបងប្រុសនោះលឺអញ្ចឹងគាត់ក៏ចាប់ផ្ដើមរារាយចិត្តចង់ដឹកបន្តិចចង់អត់បន្តិចចិត្តមួយគិតថាចង់ឈប់រត់ព្រោះវាយប់ណាស់ដែរទៅហើយឯចិត្តមួយទៀតគិតថាផ្លូវស្ងាត់អញ្ចឹងមិនសូវមានតាក់ស៊ីឆ្លងកាត់ទេបើគាត់មិនជូនស្រីពីរនាក់នោះទៅទេវាដូចជាមិនសមដោយក្តីអាណិតគិតចុះគិតឡើងគាត់ក៏បើកទ្វារឲ្យនារីទាំងពីរនាក់នោះឡើងឡានរបស់គាត់នៅតាមផ្លូវគាត់ព្យាយាមសួរនាំនារីទាំងពីរនាក់នោះជាច្រើនសំណួរដើម្បីកុំឲ្យស្ងាត់ពេកព្រោះតំបន់នោះវារៀងដូចជាស្ងាត់ពិតមែនហើយថែមទាំងងងឹតទៀតផងប៉ុន្តែនារីទាំងពីរមិនសូវជានិយាយស្ដីអ្វីសោះសួរបីម៉ាត់អីឆ្លើយតែមួយម៉ាត់ប៉ុណ្ណោះជួនកាលមិនទាំងឆ្លើយតបជាមួយគាត់ផងទេលុះពេលគាត់ដឹកពួកនាងទៅដល់ខ្លោងទ្វារវត្តគាត់ក៏បង្អង់លបឿនឡានហើយងាកទៅខាងក្រោយដើម្បីសួរពួកនាងថាតើឲ្យគាត់ជូនចូលទៅដល់ក្នុងវត្តឬក៏ចុះនៅត្រឹមខាងមុខវត្តហ្នឹងប៉ុន្តែរឿងដែលមិននឹកស្មានដល់គឺពេលដែលគាត់ងាកទៅស្រាប់តែបាត់មិនឃើញនារីទាំងពីរនាក់នោះទាល់តែសោះទាំងដែលគាត់មិនទាន់ទាំងបានឈប់ឡានផងទេចំណែកឯទ្វារឡានក៏មិនទាន់បានបើកដែរភ្លាមនោះឡានរបស់គាត់មិនដឹងជាកើតអីនោះទេជន់ហ្គាទៅមុខក៏មិនរួចថយក្រោយក៏មិនរួចប្រៀបដូចជាជាប់ផុងអញ្ចឹងដោយយល់សាច់ការបងប្រុសហ្នឹងក៏បានបើកទ្វារឡានរួចរត់សំដៅចូលទៅក្នុងវត្តហើយពេលនោះគាត់ក៏បានជួបជាមួយនឹងលោកតាចៅអធិការបន្ទាប់មកគាត់ក៏បានរៀបរាប់នៅហេតុការណ៍ទាំងប៉ុន្មានដែលគាត់បានជួបមុនហ្នឹងលោកតាក៏សួរបងប្រុសនោះថាញោមឯងទើបតែមកបើកតាក់ស៊ីនៅស្រុកនេះមែនទេបងប្រុសនោះក៏ឆ្លើយថាគាត់ទើបតែមកពិតមែនពេលនោះលោកតាក៏មានសង្ឃដីកាប្រាប់ទៅបងម្ចាស់ឡាននោះថាកាលពី3ឆ្នាំមុនមាននារីពីរនាក់បានជិះម៉ូតូឌុបគ្នាមកចូលរួមពិធីបុណ្យសពនៅឯវត្តនេះឯងជាអកុសលពេលឆ្លងកាត់ផ្លូវរថភ្លើងក៏ស្រាប់តែត្រូវរថភ្លើងបុកនិងកិនឡើងដាច់ខ្លួនទាំងពីរនាក់ស្លាប់យ៉ាងអាណោចអាធំក្រៃលែងចាប់តាំងពីពេលនោះមកក៏តែងតែមានមនុស្សម្នាបានជួបហេតុការណ៍ត្រូវខ្មោចលងដោយធ្វើជាប្រាប់ថាទៅបុណ្យសពនៅក្នុងវត្តជាប្រចាំគ្រាន់តែឮលោកតាចៅអធិការមានសង្ឃដីកាបែបនឹងហើយគាត់ស្រាប់តែកើតសេចក្តីភ័យខ្លាចកាន់តែខ្លាំងឡើងរហូតដល់មិនហ៊ានត្រឡប់ទៅផ្ទះម្នាក់ឯងវិញទេរួចទៅគាត់ក៏បានសុំលោកតាសំណាក់នៅក្នុងវត្តនោះបានមួយយប់សិនចាំព្រឹកឡើងចាំឲ្យអ្នកផ្ទះមកយកលុះព្រឹកឡើងគាត់ក៏នៅតែមិនទាន់បាត់ខ្លាច ដល់ ថ្នាក់ ទាំង មិន ហ៊ាន តែ យក ឡាន ផង តើ តែ លោក តា ចៅ អធិការ ឲ្យ កូន នេន ពីរ អង្គ រួម ដំណើរ ទៅ ជាមួយ នឹង ជូន រហូត ទៅ ឲ្យ ដល់ ផ្ទះ ហើយ គ្រាន់ តែ ទៅ ដល់ ផ្ទះ ភ្លាម គាត់ ក៏ បាន ប្រាប់ ឲ្យ ប្រពន្ធ របស់ គាត់ រៀបចំ អីវ៉ាន់ ដើម្បី ត្រឡប់ ទៅ ក្រុង បាងកក វិញ តែ ម្ដង ទៅ